បាទសូមជម្រាបសួរបងប្អូនបងប្អូនអរគ្នាបាទថ្ងៃនេះគឺខ្ញុំមកបង្ហាញអំពីតុកបាទម៉ូតធម្មជាតិបាទជាប្រភេទឈើធ្នង់បាទពីរគល់បាទយើងយកគល់វាមកធ្វើទេបាទគឺយើងគល់មួយគឺយើងពុះធ្វើដូចជ្រុញបាទនេះបាទហើយតាមពិតទៅដោយសារតែយើងទុកចោលយូរអញ្ចឹងក៏វាថ្នាំវានឹងក៏វាលបកនេះបាទវាលបកវាប្រេះអញ្ចឹងណាបាទអញ្ចឹងការប្រេះបែបនេះគឺมันជាបញ្ហាទេបាទយើងនឹងខាត់វាឡើងវិញបាទខាត់វាឈូសវាឡើងវិញហើយលាបថ្នាំសារឡើងវិញបាទវារឹតតែស្អាតបាទអញ្ចឹងយើងទុកចោលវាមួយរយៈពេលសិនបាទបន្ទាប់មកគឺយើងអាចជួសជុលវាសាឡើងវិញបាទនេះម៉ូតវាគឺស្អាតស្អាតតែម្ដងបាទហើយខាងនេះគឺមានពោកបាទនេះពោកធ្នង់បាទស្អាតបាទហើយឈើនេះគឺមានកម្រាស់ពីទឹកបាទទីទៅកម្រាស់ពីទឹកធ្នង់តុជ្រុញនេះបាទហើយមានលាយស្អាតបាទនេះលាយពោកស្អាតបាទហើយជើងវាបាទជើងវាតម្រូវវានេះក៏ម៉ូតវាធម្មជាតិបាទធម្មជាតិតែម្ដងបាទយើងគ្រាន់តែដោះខាត់បាទដោះខាត់ធម្មតាធម្មតាមកបាទហើយបើជ្រះដីបាទអញ្ចឹងយើងយកមកលាបថ្នាំវៃពណ៌វាស្អាតទៅបាទអេមកបាទបាទខ្លះក៏មានកាយវពោកដែរបាទនេះមានកាយវពោកបាទបាទជាប្រភេទឈើធ្នង់ធម្មជាតិបាទបាទនេះជាប្រភេទឫសបាទបើសិនជាអត់យកមកឆ្នៃវាអញ្ចឹងទេបាទមានតែដិតចោលអញ្ចឹងយើងយកមកឆ្នៃវាមកគឺយើងអាចទុកបាទទុកបន្តទៀតដល់កូនចៅចំនួនក្រោយក៏អាចឃើញកុលឈើបាទធំធំបាទកុលធំបាទនេះមុខវាគឺបាទបើនិយាយពីខាងនេះទៅខាងនេះវាចូល1ម៉ែត្រដែរបាទជាចំអមែតហើយក៏90អីចឹងបាទហើយខាងនេះគឺបាទវែងដែរអាច1ម៉ែត្រជាងពីនេះទៅមកខាងទៀតបាទទៅខាងនោះបាទបាទចឹងអរគុណច្រើនពុកម៉ែបងប្អូនដែលបានតាមដានទស្សនាវីដេអូនេះហើយនេះខ្ញុំគ្រាន់តែថតបង្ហាញសិនទេបន្តិចវីដេអូក្រោយគឺខ្ញុំនឹងបង្ហាញពីរបៀបខាត់សម្អាតបាទសម្អាតវាសាឡើងវិញបាទបាទអញ្ចឹងជំរាបប៉ុណ្ណឹងទេបាទសូមអរគុណច្រើនបាទសូមជម្រាបលាបាទ